បាទបាទជំរាបសួរបងបាទបងខ្ញុំទេទូរស័ព្ទពីស្ថានីយ៍វិទ្យុក្នុងកម្មវិធីពលិសុខភាពឧបត្ថម្ភដោយក្រុមហ៊ុន ABC យ៉ាងម្ដងបាទហើយចង់សម្ភាសជាមួយបងតិចបានទទួលព័ត៌មានថាបងបានប្រើប្រាស់ផលិតផលហើយជាពីជំងឺហ្នឹងក៏យូរមកដល់ហើយហើយថ្ងៃនេះក៏បានជួបគ្នាអញ្ចឹងបញ្ជាក់បន្តិចថាបងជាអ្នកជំងឺជាអតីតជនរបស់ក្រុមហ៊ុន ABC អញ្ចឹងណា បាទបាទហើយសូមស្គាល់ឈ្មោះបន្តិចមកហើយនឹងទីតាំងដែលបងរស់នៅនៅតាណាទៅបងឈ្មោះសម៉ាលីបងសម៉ាលីបាទអូបាទបាទហើយនៅតាណាបងនៅតាណាបាទនៅភូមិតប៉ាំងរំពាក់ឃុំត្រាំកក់ស្រុកត្រាំកក់ខេត្តតាកែវអូនៅខាងត្រាំកក់ណាខាងត្រាំកក់បាទហើយទទួលព័ត៌មានថាបងបានជាពី សុខភាពណាហើយចង់សួរថាតើសុខភាពអីទៅដែលបងមានបញ្ហាកាលពីមុនហ្នឹងខ្ញុំកាលពីមុនហ្នឹងវាចេះតែឈឺឡើងលើកឡាស់ពីក្រោមនេះហ្នឹងបាទស្ដាប់ហ្នឹងអូចុកចេះតែចុកឡើងហ្នឹងដល់ទៅពេទ្យពិនិត្យទៅច្រើនលើកច្រើនសារវាមិនឃើញចេះដល់លេបថ្នាំតពីសាពេះអញ្ចឹងអូបាទបាទអូឈឺលើកឡាស់ហ្នឹងនឹងថ្ងាស់ហ្នឹងដំបងអញ្ចឹងបាទ ដល់ពេលអញ្ចឹងដល់ខ្ញុំទៅភ្នំពេញបាទក្លោះមើលឃើញគ្រោះក្នុងតម្រងដុំហ្នឹងទំហំវាដល់2.5 មីលីម៉ែត្រអូបាទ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 ហើយក្រោយមកហ្នឹងក៏ឃើញអញ្ចឹងទៅបានមកប្រើប្រាស់ផលិតផលរបស់ក្រុមហ៊ុន ABC អញ្ចឹងណា បាទខ្ញុំមិនដឹងទៅនេះណាក៏ហ្នឹងអត់តាន់ដឹងថាក្រុមហ៊ុនហ្នឹងមានឆ្នាំហ្នឹងឯងខ្ញុំទៅបាញ់កាមរស្មីនោះអូបាទបាញ់ហ្នឹងមកសាហើយបាទបាញ់កាមរស្មីហ្នឹងមកសាដល់ហើយមើលទៅរៀងថាបាត់ដែរដល់ហើយអត់បាត់នៅតែដែរអូបាញ់ទៅវាមិនតាន់អស់ណាមានហ្នឹងបាទបាទហើយដល់បាញ់ហើយក្រោយមកទៀតយ៉ាងម៉េចទៅបងក្រោយមកទៀតក្រោយពីហ្នឹងមកឬសូក្រុមហ៊ុនហ្នឹង បាទមានលក់ឆ្នាំហ្នឹងថាដាក់លេបអាហ្នឹងទៅវាបាត់តែគ្រោះក្នុងតម្រងដូរមកហើយខ្ញុំប្រថុយប្រថុយលេបតាមកមើលប្រថុយសាកមើលមិនទាន់ជឿជាក់បាទប្រថុយសាកលមើលថ្ងៃហ្នឹងត្រូវភ្លៀងខ្លាំងខ្ញុំទិញឆ្នាំហ្នឹងមើលវាចុះខ្លាំងពេកបាទហើយអីមិនបានដឹងក្រុមហ៊ុន ABC ហ្នឹងខ្ញុំលើសោកស្ដាយតាមវត្ថុដែរហ្នឹងដែរហើយសម្រាប់ចិត្តថាមកគប់កលែងវាអត់បានតោះហ្នឹងសាកល្បងមើលមើលយ៉ាងម៉េចដែរបាទសាកល្បងបាទហើយចង់សួរបងបន្តិចបាទដល់សម្រាប់ចិត្តប្រើហ្នឹងផលិតផលអីដែលបងបានប្រើជាមួយនឹងក្រុមហ៊ុន ABC ហ្នឹងផលិតផលសត្វនេះអីអេ ABC ហ្នឹងបាទបាទក្រុមហ៊ុន ABCផលិតផលមានមុខអីខ្លះឈ្មោះអីខ្លះបងចាំទេ បានចាំហ្នឹងយូរដែរខ្ញុំវាភ្លេចដែរហើយអូបាទប៉ិនអ្វីដែលខ្ញុំតែទិញហ្នឹងអស់3អាកំប៉ុងតូចតូចហ្នឹងវាអស់ប្រហែលជាជាង100ដុល្លារដល់2កំប៉ុង2កំប៉ុងហ្នឹងណាបាទ2កំប៉ុងហ្នឹងបងសរុបអស់ជាង100បាទបាទផលិតផលហ្នឹងបងហ្នឹងបាទបានជឿជឿបុគ្គលិកណែនាំខ្ញុំឲ្យហូបហ្នឹងព្រោះយើងថាវាឈឺខ្លាំងគាត់ឲ្យហូបព្រឹកហ្នឹងពេលព្រឹកហ្នឹងអត់ដាក់ 5 ក្របហ្នឹងថ្ងៃត្រង់5ឲ្យល្ងាច5បាទបាទបាទហើយដល់ពេលអញ្ចឹងខ្ញុំចាលេបអញ្ចឹងទៅរយៈពេល3ថ្ងៃរយៈពេល3ថ្ងៃហ្នឹងពេលថ្ងៃត្រង់មកប្រហែលជា10ខ្ញុំវាឈឺអាក្នុងហ្នឹងកាន់តែខ្លាំងដល់លេបទៅអាហ្នឹងវាមិនដឹងវាម៉េចវាដេញបាទបាទដល់ពេលឈឺខ្លាំងអញ្ចឹងខ្ញុំហូបទឹកដងខ្ញុំយកទឹកដងហូបបាទដងមួយហូបអញ្ចឹងទៅបាទបាទ ហូបមកទៅចឹងមកវាចុកអាបាត់នោមហ្នឹងកាន់តែខ្លាំងខ្ញុំទៅបាត់ជើងតូចហ្នឹងបាទបាទបាត់ជើងតូចហ្នឹងវាឈឺអាតាមពងហោនោមហ្នឹងឈឺខ្លាំងមិនឈឺតិចទេអូបាទឈឺខ្លាំងយើងប្រឹងនោមមកចេញរៀងអានផលផលដោយសបោគោអញ្ចឹងទៅចាបាទបាទដែលវារលាយនៅជាប់ហ្នឹងហ្នឹងមកសាហ្នឹងបាទបាទប៉ុន្តែហ្នឹងចេញហ្នឹងមកឈឺខ្លាំងមិនឈឺតិចអូបាទបាទបាទ ហើយហ្នឹងមកវាក់មកតង់នឹងទៀតទៅខ្ញុំលេបមួយឆ្នាំហ្នឹងមកសាហើយខ្ញុំហូបទឹកដងទៀតបាទបាទបាទហូបទឹកដងរយៈពេលប្រហែលជាមួយម៉ោងជាងក្រោយហើយជាមួយម៉ោងកន្លះជាងកន្លះតិចចុះបាទបាទខ្ញុំទៅបាត់ជើងម្ដងទៀតចេញមកគ្រោះហ្នឹងតែម្ដងគ្រោះហ្នឹងចេញមកភ្លីតត្មងហ្នឹងអូបាទធ្លាក់ត្មងអញ្ចឹងបាទធ្លាក់ត្មងប៉ុន្តែឃើញថាភាសាបានតែ3 ថ្ងៃទេណាលឿនមែនទេ3 ថ្ងៃប៉ុន្តែនៅសល់
บ่าๆๆโอ้ใจแต่ภาษาต่อទៀតให้ពីពេលណាទៅបើតាមមិនមែនឥឡូវថ្មីថ្មីហ្នឹងទេយូរមកហើយបើតាមដឹកខ្ញុំដឹងបាទយូរដែរហើយបាទអីរហូតមកដល់ពេលហ្នឹងបងមានរើមានធ្វើទុកអីឈឺអីទៀតតទៀតទេអត់អត់មានឈឺអីទៀតផងឥឡូវនេះឥឡូវនេះជារហូតពីហ្នឹងមកតែម្ដងដែរ បាទជាតាំងពីហ្នឹងមកបាទអីឃើញថាប្រសើរមែនទេណាផុយផលរយៈពេលតែ3ថ្ងៃបាទបាទ3ថ្ងៃគឺឲ្យល្អមែនទែនណាបាទហើយតាមដែលខ្ញុំដឹងថាមានបងប្អូនជាប្រដ្ឋយើងក៏រងចាំនៅទិញផលិតផលឡើងច្រើនដែរបើតាមខ្ញុំដឹងអញ្ចឹងណាបាទបាទបញ្ហាគ្រោះតម្រងនោមដូចគ្នាឬយ៉ាងម៉េចបងគាត់មកតាក់ទងខ្ញុំច្រើនដែរហើយមើលបងមួយហ្នឹងបង្ហេតនៅជាប់ភូមិបតលខេត្តកពតហ្នឹងគាត់ឈឺអញ្ចឹងដែរបាទ គាត់ឈឺអញ្ចឹងដូចខ្ញុំដែរខ្ញុំឲ្យទៅទិញកន្លែងហ្នឹងមកគាត់ថាមកបានផែជាស្លាក់ខែគាត់មកប្រាប់ខ្ញុំវិញគាត់ថាស្លាក់ខ្លាំងណាស់ស្លាក់ខ្លាំងមកដូចអាដូចអង្គលីងគាត់ថាអូដូចអង្គលីងអញ្ចឹងបាទស្លាក់មកដូចអង្គលីងតែឡោកគាត់ជាហូតដល់ឡោគាត់ជាយ៉ាងដែរអូឃើញតែច្រើនមែនមែនតើបញ្ហាគ្រោះតម្រងនោមហ្នឹងណា បាទបាទបាទអរគុណច្រើនណាស់ឃើញថាផ្ដល់ព័ត៌មានទៅដល់បងប្អូនប្រជាប្រដ្ឋយើងដែលកំពុងសំដាប់បាទហើយបានជើញជើញមានប្រសាសន៍ម្នាក់ទៀតឈ្មោះវារ៉េមូសានមូសានវាចុកដែរចុកតម្រងនោមគាត់មកតាក់ទងខ្ញុំដែរខ្ញុំឲ្យតំណឹងទៅអូបាទបាទជើញសិនគាត់លេបមកគាត់ថាដូចជាអត់ឃើញធ្លាប់ប៉ុន្តែបាទ បាទបាទជុំការវាអត់ដឹងបាទអរគុណខ្លះប៉ុន្តែបាត់ចុកបន្តិចបាទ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 បា
ថាជំងឺឯងមិនដឹងបើថាគ្រោះតម្រងនោមហ្នឹងប្រើផលិតផលហ្នឹងដឹងតែជាហ្មងចំពោះខ្ញុំបាទហើយអ្នកដែលតពីខ្ញុំទៅឃើញជាដែរឃើញជាច្រើនគ្នាយ៉ាងដែរណាបាទអ្នកប្រើហ្នឹងឃើញជាអ្នកប្រើគ្រោះតម្រងនោមប្រើផលិតផលហ្នឹងជាបាទបាទបាទអញ្ចឹងអរគុណច្រើនណាបងណាបាទបានផ្ដល់បទសម្ភាសន៍ហើយសូមឲ្យបងទទួលនៅសុខភាពល្អនឹងកាន់តែទៅមុខទៀតបាទហើយមិនអីទេគឺបងប្អូនជាប្រដ្ឋយើងនៅទៅនឹងដែលមានបំណងចង់ជាអីគឺខ្ញុំនឹងបញ្ជូនបុគ្គលិកណាទៅជួបនៅក្នុងការប្រឹក្សាយោបល់បន្ថែមណាជួនកាលពិបាកឡើងមកឆ្ងាយដែរបាទអញ្ចឹងសូមអរគុណបងសូមជម្រាបលាណាបងបាទបាទអរគុណច្រើនបងច្រើនបងអរគុណច្រើនដែលបានផ្ដល់បទសម្ភាសន៍